បាទសួស្តីបងប្អូនអរគ្នាអ្នកដែលកំពុងតែស្វែងរកកាមេរ៉ាថ្ងៃនេះគឺខ្ញុំមក update តទៅនឹងព័ត៌មានកាមេរ៉ាមួយទឹករបស់ Canon 90D អញ្ចឹងបើសិនអ្នកគ្នាចង់រកទិញកាមេរ៉ា Canon 90D បើសិនជា condition របស់វាប្រហែលជា99%ឯអ្នកគ្នា បាទ អញ្ចឹងតម្លៃដែលអ្នកគ្នាអាចរកទិញបានគឺក្នុងតម្លៃ400ជាងសម្រាប់តែតួឯងប៉ុន្តែបើសិនអ្នកគ្នាយកមួយ kit lens ដូច lens មួយនេះចឹង lens 18ទៅ135អាហ្នឹង600ជាងអ្នកគ្នាខ្ទង់600ស្ដើងអ្នកគ្នាអាចរកទិញបានហើយឲ្យតែថ្មីស្អាតបែបហ្នឹងអ្នកគ្នាតម្លៃវាអាចមានរៀងធូរជាងហ្នឹងអីចឹងទៅទៅតាម condition របស់វាទៅតាមស្ថានភាពនៃការថែមថយ accessory អីជាក់ស្ដែងទៅតាមនឹងវាអាចនឹងថ្លៃអាចនឹងធូរជាងប៉ុន្តែបើសិនជាតែតម្លៃកាមេរ៉ាហើយនឹង lens របស់វាដែលស្អាតចេះអ្នកគ្នាមើលខ្ចីញញតែម្ដង lens គឺខ្ចីហ្មងណានិយាយទៅបើយើងនិយាយថាថ្មីដូចទៅនឹងការបើកប្រអប់បែនមួយអាទិត្យទេចឹងវាមានធូលីខ្លះខ្លះនៅជាប់លើខ្លួនរបស់វាអ្នកគ្នាមើលសំបីតែកន្លែងយើងបើកដាក់កន្លែងម៉ៃកន្លែងយើងស្ដាប់កាសកន្លែងអីហ្នឹងគឺអត់មានលបើកលបកកាត់អីទេគឺនៅស្អាតទាំងអស់តែម្ដងមើលអ្នកគ្នាអានេះគេហៅថារុនអឺសម្រាប់ transfer data។ OK នេះ HDMI អានេះ remote អ្នកគ្នាមើលទៅអ្នកគ្នាហើយយើងលើយើងមើលមុខ lens វិញមុខ lens គឺស្អាតតែម្ដងគឺអត់មានអីអត់មានផ្សិតអត់មានធូលីអីនៅខាងក្នុង lens ទេអូនោះមានមួយមានធូលីមួយអញ្ចឹងស្អាតកាមេរ៉ានេះស្អាតអ្នកគ្នាដំណើរការរបស់វាអីគឺនៅល្អអញ្ចឹងបើសិនអ្នកទាំងអស់គ្នាចង់បានកាមេរ៉ាដែលល្អអានេះ30 megapixel ជាងតម្លៃខ្ទង់6ជាងឯងប៉ុណ្ណេះអាចប្រើបានអរគុណហើយកុំភ្លេចជួយ support ខ្ញុំផង។ Thank you.